តើស្មាតហ្វូនជាកត្តាធ្វើឲ្យអ្នកលែងលះគ្នាឬខាងក្រោមនេះយើងនឹងបង្ហាញអ្នកពីមូលហេតុដែលទូរស័ព្ទអាចជាកត្តាដែលធ្វើឲ្យអ្នកដើរផ្លូវពីរបែកគ្នាទី1ទូរស័ព្ទនេះនឹងធ្វើឲ្យអ្នកបាត់អារម្មណ៍នៃការរំភើបនៅពេលដែលអ្នកតែងតែលេងទូរស័ព្ទអ្នកនឹងមានអារម្មណ៍ថាអ្នកឃ្លាតពីទូរស័ព្ទមិនបានឡើយដូចនេះយូរទៅវានឹងធ្វើឲ្យប៉ះពាល់ដល់មនោសញ្ចេតនារវាងអ្នកទាំងពីរជាខ្លាំងដែលធ្វើឲ្យអ្នកមិនមានអារម្មណ៍រំភើបទីនោះទេដូចនេះស្វាមីនឹងអាចចេញទៅក្រៅរកស្រីផ្សេងដើម្បីបំពេញបំណងបានទី2ទូរស័ព្ទនេះក៏អាចធ្វើឲ្យអ្នកទាំងពីរលែងទុកចិត្តគ្នាដែរអ្នកនឹងចាប់ផ្ដើមកើតមានអារម្មណ៍សង្ស័យគ្នាដូចនេះយូរទៅអភិវិភាររបស់អ្នកទាំងពីរអាចនឹងកើតមានបញ្ហាបានយ៉ាងងាយទី3ទូរស័ព្ទក៏អាចជាកត្តាធ្វើឲ្យអ្នកទាំងពីរឆ្លោះគ្នាច្រើនដែរវានឹងធ្វើឲ្យអ្នកទាំងពីរនៅមិនសុខឡើយនេះអ្នកនឹងអាចលែងលះគ្នាព្រោះតែទូរស័ព្ទមួយគ្រឿងបានយ៉ាងងាយបំផុត